សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងទៅអំពីមករៀនអំពីអនាតូមីឌូរ៉ាំងដែលមានចំណងជើងថាស្រុតិម៉ាក្រូស្កូពីឌូរ៉ាំងនៅក្នុងចំណុចនេះគឺចែករ៉ាំងទៅជា air ទៅជា layer 3ធំធំទី1កាប់ស៊ីលដែលនៅផ្នែកខាងក្រៅរបស់នៃរ៉ាំងទី2ផ្នែកកូតិចដែលស្ថិតនៅក្រោមកាប់ស៊ីលហើយនៅផ្នែកទី3ផ្នែកគូសអង់ទៀនគូសឡាព្រូសអង់ទៀនគឺមេដាលែដូចយើងឃើញក្នុងរូបអញ្ចឹងនៅក្នុងមេដាលែឬគេហៅថាពីរ៉ាមីតហ្នឹងនៅខាងកម្ពុជាពីរ៉ាមីតហ្នឹងគេឲ្យឈ្មោះថាប៉ាពីដាមេដាលែហើយបន្តមកពីប៉ាពីមេដាលែហ្នឹងគេមានកាលីសមីណឺបន្តពីកាលីសមីណឺគេថាការផ្សំគ្នាព្រូសកាលីសមីណឺបង្កើតបានជាកាលីសម៉ាជើហើយកាលីសម៉ាជើ3បង្កើតបានទៅជាប៉ាវីសរេណាល់ឬក៏ឲ្យឈ្មោះថាបាក់ស៊ីណេហើយគេនិយាយទៀតផងដែរថាសម្រាប់អេពីតេលីយូមរបស់កាលីបហើយនឹងប៉ាវីសរេណាល់ឬក៏បាក់ស៊ីណេគឺផ្សំឡើងដោយអេពីតេលីយូមត្រង់ស៊ីឈូណែលហើយនឹងមីសលីដែលមីសលីនេះជួយកន្ត្រាក់យកទឹកនោមដែលចេញមកពីប៉ាពីលដើម្បីហូរចូលទៅក្នុងអ៊ូរ៉ាទែហើយទិសដៅបញ្ចប់របស់វាគឺចូលទៅក្នុងវេស៊ីតាមចលនាការ peristaltis